តសនាគជនចេតីមេត្រីបានតាមការចេញផ្សាយដោយទីព្រះងារ Podomir Ritter បានឲ្យដឹងថាកាលពីថ្ងៃពុធសប្តាហ៍នេះរដ្ឋមន្ត្រីកាបរទេសចិនលោក Wang Yi និងរដ្ឋមន្ត្រីកាបរទេសសហរដ្ឋអាមេរិកលោក Anthony Blinken បានជួបពិភាក្សាគ្នាតាមប្រព័ន្ធទូរសាពអំពីបញ្ហាអ៊ុយក្រែនខណៈដែលស្ថានភាពនៅតែបន្តស្ថិតនៅក្នុងសភាពផុយស្រួយដដែល នៅក្នុងជំនួបសន្តិភាពតាមប្រព័ន្ធទូរសាពកាលពីយប់ថ្ងៃពុធសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi និងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Antony Blinken បានជជែកគ្នាដើម្បីដោះស្រាយទៅលើបញ្ហាអ៊ុយក្រែនខណៈដែលស្ថានភាពបន្តស្ថិតនៅក្នុងសភាពផុយស្រួយដូចដែរនេះបើយតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី27ខែមករាឆ្នាំ2022ក្រសួងការបរទេសចិនបានចេញសេចក្តីថ្លែងការណ៍ឲ្យដឹងថាកំឡុងជំនួបខាងលើលោក Wang Yi បានអំពាវនាវឲ្យ ក្រភិគីពពាន់ប្រកាន់ខ្ជាប់នៅភាពនឹងណោះនឹងអត់ធ្មត់គំធ្វើសកម្មភាពអ្វីដែលអាចដុតបញ្ឆេះភាពតានតឹងឲ្យកាន់តែក្តៅនិងធ្វើឲ្យវិបត្តកាន់តែធ្ងន់ធ្ងរជាងនេះថែមទៀតបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងកាបរទេសអាមេរិកវិញក្នុងកិច្ចសន្តិនិន្ននោះលោកពលីងខេនក៏បានសង្កត់ធ្ងន់ដែរថាការព្យាយាមបន្ធូរបន្ថយស្ថានភាពនិងការទូតគឺជាមជ្ឈបាយប្រកបដោយការទទួលខុសត្រូវដើម្បីបោះចំហ៊ានទៅក្នុងវិបត្តនេះក៏បញ្ជាក់ផងដែរថារុស្ស៊ីដែលបានប្រមូលផ្តុំកម្លាំងតបនៅតាម ដោយព្រមប្រទល់ក្បាយក្បាយអ៊ុយក្រែនប៉ុន្មានខែមកហើយនោះបានเตรียมទីឲ្យអង្គការ NATO ដកកម្លាំងនឹងសភវិវត្តចាញ់ពីដំបន់អឺរ៉ុបខាងកើតហើយដាច់ខាតគាំទ្រទូលអ៊ុយក្រែនដែលជារតមួយរបស់អតីតសហភាពសូវៀតឲ្យចូលជាសមាជិកយ៉ាងណាមិញសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត NATO បានបដិសេធចំពោះសំណើរបស់រុស្ស៊ីប៉ុន្តែបាននិយាយថាពួកគេត្រៀមខ្លួនរួចជាស្រេចដើម្បីជជែកគ្នាជុំវិញវិធានប័ត្រផ្សេងទៀតដូចជាការគ្រប់គ្រងសភវិវត្តនិងវិធានការក៏សាងទំនុកចិត្តរវាង គ្នាជាដើមបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរីករាយនិងជោគជ័យនៅទីនេះ